5,000នេះទុកឯងហូបអាណា5,000ទៀតទុកឲ្យបងទៅឆ្លត់ហើយឆ្លត់ញ៉ាំមកពីធ្វើការវិញហើយមកនឹងទៅមកពីណាមិនឲ្យស៊ីអត់បងមកពីធ្វើការម្ហូបបងមិនទាន់ទិញទេឥឡូវចេះអូនឯងទៅដាំបាយទៅចាំបងទៅទិញម្ហូបខ្ញុំបងលើ Facebook បងឯងទៅដាំខ្លួនឯងដាំហើយទៅទិញម្ហូបមកអូនឯងទុកទូរស័ព្ទស្ទឹមទៅហើយណៃទៅដាំបាយទៅជួយធ្វើគ្នាអានចាប់ហើយហើយថ្ងៃណៃឃ្លានទៀតហើយមិនដឹងទេទៅដាំមកបងដែរកូនចៅហៀមមកយកទៅធ្វើការយើងហៀមទៅធ្វើការណាណែលុយហៀនអត់មកប្រាប់ប៉ុណ្ណឹងអត់ប្រាប់ប៉ុណ្ណឹងទេបងបងសន្តិ5,000ហ្នឹងទេព្រោះទុកតែម្ហូបពេលងាយថៃមេអត់បានប្រាក់ខែឲ្យទេអត់មកបងឲ្យគេអីហ៎បងឲ្យធ្វើការប៉ុណ្ណាណៃតិចបើកលុយហ៎អីហ៎ខ្ញុំទៅហៀមណាលោកពូម៉ាក់អញជួយអត់អញមានលុយដែរចាំអញតាវធ្វើតែអញអត់លុយចឹងណាអត់មានលុយជីមតូតទៅធ្វើការទេនេះស្ដាយចឹងកាយខ្ញុំមកធ្វើការវិញហើយអឺទុកឲ្យបានហើយទៅលាងចានបាទកាយបាទបងបាទអូនណាធ្វើមិនគ្រឿងគេមួយបាទតកាយបាទធ្វើតកាយហើយហើយទុយសក់ណាគេតែមានណាគេដាក់ធ្វើខ្ញុំសុំជួយវាតិចមើលណាវាណាវានៅក្រោយបងនឹងនិយាយហើយនេះបងយកមកនេះហូបបើបង
បងឯងធ្វើការអ៊ូហ្វីអីថាមិនលាងចានវិញបងសុំទោសបងជួយបងបានការត្រឹមតែអ្នកលាងចានបងសុំទោសដែលអត់ជួយបងហើយធ្វើឲ្យបងលំបាកទៀតចាប់ពីនេះទៅអូនឈប់ធ្វើឲ្យបងលំ